អ្នកជំនាញជីវវិទ្យាក្រុមលោកហ៊ុនម៉ាណីប្រធានគណៈកម្មការអប់រំជីវវិទ្យាកិលាធម្មការកិច្ចការសាសនាបព្វធម៌និងទេវចរនៃរដ្ឋសភាបានបញ្ជាក់ថាកម្ពុជាបច្ចុប្បន្នដើរទៅនីតិស្មារមុខស្មារមុតក្នុងការដោះស្រាយបញ្ហាធំធំនៅលើក្របខ័ណ្ឌតំបន់និងអន្តរជាតិទាំងមូលការបញ្ជាក់យ៉ាងដូចនេះរបស់លោកហ៊ុនម៉ាណីបានធ្វើឡើងនៅក្នុងសន្និសីទសាព័ន្ធជំងឺក្រៃបញ្ចັບកិច្ចប្រជុំភាពជាដៃគូសភាអាស៊ីអឺរ៉ុបលើកទី11នៅក្នុងថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021 លោកហ៊ុនម៉ាណីប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការកិច្ចការសាសនាវប្បធម៌និងទេសចរនៃរដ្ឋាភិបាលបានបញ្ជាក់ថាប្រទេសកម្ពុជាដែលទទួលរងសន្តិនិតកម្មជាច្រើនប៉ុន្តែក្រោមនយោបាយឆ្នះឆ្នះន้อมមកនៅសន្តិភាពទូនាទីរបស់កម្ពុជានៅលើឆាកអន្តរជាតិពីមួយឆ្នាំទៅមួយឆ្នាំមានការប្រែប្រួលបច្ចុប្បន្នកម្ពុជាបានដើរទូនាទីដ៏ស្មោះមុខស្មោះមាត់នៅក្នុងការពិភាក្សាដោះស្រាយបញ្ហាធំធំនៅលើក្របខ័ណ្ឌតំបាននឹងអន្តរជាតិទាំងមូលការបញ្ជាក់បែបនេះរបស់លោកហ៊ុន នេះបានធ្វើឡើងនៅក្នុងសន្និសិទសាព័ត៌មានក្រៃបញ្ចប់កិច្ចប្រជុំភាពជាដៃគូសភអេស៊ីអឺរ៉ុបលើកទី11ក្រោមប្រធានប័តកាពង្រឹងភាពជាដៃគូសភដើម្បីសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចិត្តភាពក្នុងសម័យនៃក្រៅវិបត្តិ Covid-19 ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅយប់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021លោកបានបញ្ជាក់យ៉ាងដូចនេះថាទាំងអស់នេះហើយខ្ញុំគិតថាជាការជាភាពជោគជ័យរបស់ព្រឹទ្ធាចារ្យកម្ពុជាដែលជាប្រទេសមួយ ដែលគ្របតទូស្គាល់នៅការងដាក់រងសតនេតិកម្មហើយជាពិសេសតាមដងទូនីតិរបស់បរិញ្ញាាចកកម្ពុជានៅលើឆាក់អន្តរជាតិជាបន្តបន្ទាប់ពី1ឆ្នាំទៅ1ឆ្នាំជាវេទិកាមួយទៅវេទិកាមួយមានការប្រែប្រួលហើយមានការទទួលស្គាល់ដែលបរិញ្ញាាចកកម្ពុជាបច្ចុប្បន្នមិនមែនជាបរិញ្ញាាចកកម្ពុជានៃអតីតកាលហើយបរិញ្ញាាចកកម្ពុជាបច្ចុប្បន្នគឺដាក់ទូនីតិដោយស្មារតស្មារវត្ត ក្នុងការពិភាក្សាដោះស្រាយបញ្ហាធំធំនៅលើក្របខណ្ឌតំបន់ក្នុងអន្តរជាតិទាំងមូលផងដែរអញ្ចឹងគឺកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅលើនេះគឺបញ្ជាក់ច្បាស់ពីសមត្ថភាពពីការផ្លាស់ប្ដូរមុខមាត់ក៏ដូចជាការសម្រេចប៉ានដោយជោគជ័យនៃការដឹកនាំកិច្ចប្រជុំដ៏ធំមួយនេះហើយកត្តាមួយដ៏ធំដែលខ្ញុំសុំបញ្ចប់មុននឹងជួនវេទកាទៅដល់ថ្នាក់ដឹកនាំដែលជាកត្តាមូលដ្ឋានកលឹះមួយ ដែលជាចំណុចផ្ដើមដែលយើងធ្វើឲ្យមានភាពជោគជ័យនេះគឺកតាអរគុណសន្តិភាពអរគុណសន្តិភាពនេះហើយដែលបានផ្ដល់ឱកាសឲ្យយើងអាចរៀបចំកិច្ចប្រជុំអាស៊ីអឺរ៉ុបឲ្យមានលក្ខណៈធំលើកនេះដែលក្នុងនោះគឺខ្ញុំសូមបញ្ជាក់ផងដែរថាកិច្ចប្រជុំអាស៊ីអឺរ៉ុបដែលយើងមានចំនួនប្រទេសទាំងអស់នឹងដៃគូចំនួន53 នៅក្នុងក្របខណ្ឌកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី11នេះគឺមានការជួបរួមពី33ប្រទេសបើយើងប្រៀបធៀបទៅនឹងកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី10នៅ Brussels ប្រទេស Belgium គឺមាន36ប្រទេសហើយនៅឆ្នាំនៅកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី9នៅប្រទេស Mongolia គឺមាន33ប្រទេស លោកហ៊ុនម៉ាណីបានគូបញ្ជាក់ថាសម្រាប់កិច្ចប្រជុំភាពជាដៃគូសភាអាស៊ិរ៉ុបលើកទី11នេះគឺបានបញ្ជាក់ការចេញច្បាស់ពីសមត្ថភាពនឹងការផ្លាស់ប្តូរមុខមាត់ក៏ដូចជាសម្រាប់បាននៅជោគជ័យនឹងការដឹកនាំកិច្ចប្រជុំដ៏ធំមួយនេះបន្ថែមពីនេះលោកក៏បានលើកឡើងថាសម្រាប់កតាមួយដ៏ធំនិងជាកតាកណ្ដាលមួយដែលជាចំណុចផ្ដំដែលធ្វើឲ្យកិច្ចប្រជុំដ៏មានសារៈសំខាន់មួយនេះទទួលបាននូវភាពជោគជ័យគឺកតាសន្តិភាពសន្តិភាពនេះហើយដែលបានប្រផ្ដាល់ឱកាសឲ្យកម្ពុជាបានធ្វើជាម្ចាស់ ទេនៃកិច្ចប្រជុំភាពជាដៃគូសាភិអាស៊ីអឺរ៉ុបលើកទី11ឲ្យមានលក្ខណៈធំបន្ថែមពីនេះលោកខុនមនីក៏បានឲ្យដឹងផងដែរថាសម្រាប់ភាពជោគជ័យនៃការធ្វើជាម្ចាស់ផ្ទះទេនៃកិច្ចប្រជុំភាពជាដៃគូសាភិអាស៊ីអឺរ៉ុបនេះអាចធ្វើឲ្យកម្ពុជាមានប៉ះពិសោធន៍នៅក្នុងការរៀបចំកិច្ចប្រជុំប្រហាក់ប្រហែលបើទោះបីជាកិច្ចប្រជុំនោះមិនដល់កម្រិតកិច្ចប្រជុំអាស៊ីអឺរ៉ុបកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ